ស្អាតដែរសុំថតមួយ សួស្តីបងប្អូនពីរដ្ឋហាវ៉ៃសហរដ្ឋអាមេរិកនៅរដ្ឋយើងនេះគឺមិនសូវសម្បូរបងប្អូនខ្មែរប្រហែលទេហើយដល់ពេលថ្ងៃនេះបានជួបជុំបងប្អូនខ្មែរមកពីគ្រប់រដ្ឋអញ្ចឹងនិយាយពីថារំភើបមែនតើព្រោះអីវត្តខ្មែរនៅហាវ៉ៃនៅលើកោះ Big Island ហ្នឹងគឺយើងអាសាជួបជុំគ្នាតាមកម្មវិធីធំធំដូចជាចូលឆ្នាំខ្មែរអញ្ចឹងណាហើយដើមខែ11ហ្នឹងមានកម្មវិធីមានបនកឋិនផងមានកម្មវិធីគម្រប់ខួប10ឆ្នាំនៅវត្តផងហើយមានពិធីតែងតាំងព្រះចៅអធិការផងមុនមកហ្នឹងដូចថា9មិត្តភ័ក្តិមកជាមួយគ្នាអញ្ចឹងណាប៉ុន្តែពីរនាក់ពួកខ្ញុំទាំងពីរទាំង3នាក់ហ្នឹងគឺអត់នឹកស្មានតែកម្មវិធីធំដុំទេដោយសារយើងអត់សូវបានទទួលព័ត៌មានអញ្ចឹងណាហើយដល់ពេលមកឡើងភ្ញាក់ហ្មងដល់ពេលសួរបងបងអឺបងបងដែលគាត់មកចូលរួមហ្នឹងថាគាត់មកពីខាងណាខ្លះនិយាយទៅមកពីគ្រប់ទីតាំងហ្មងមិនត្រឹមតែនៅអាមេរិកប៉ែក50រដ្ឋនៅដីគោកទេមានអ្នកខ្លះមកពីខាងន័រវេមាននៅស្រុកផ្សេងដែលគាត់ជិះមកអញ្ចឹងគាត់ហោះមកលេងបដាអីបដាអញ្ចឹងណាអូយឡើងរំភើបហ្មងដល់វាស្រស់ស្រូបអាហារថ្ងៃត្រង់ទៀតនិយាយទៅអរគុណធំធំដល់អ្នកជួយរៀបចំណាអ្នកនៅវត្តបងបងដែលគាត់នៅវត្តដែលខ្ញុំស្គាល់ហ្នឹងគឺគ្រាន់តែមើលសកម្មភាពគាត់ដឹងថាដុតដៃដុតជើងដែរព្រោះពីច្រើនអ្នកចូលរួមគឺសិតតែជាភ្ញៀវអញ្ចឹងណាអញ្ចឹងពួកគាត់ម្ចាស់ផ្ទះហ្នឹងគឺថាមានន័យថាហត់ច្រើនមែនតែនហើយខ្ញុំនឹងគ្រាន់ថាចង់ឆ្លៀតជួយលាងចានហ្នឹងក៏មិនទាន់ដូចថាយើងទៅបានតែមួយភ្លែតអញ្ចឹងណាហើយនេះនឹងនិយាយលេងជាមួយបងស្រី ចាខ្ញុំនៅនេះដែរតានៅនេះដែរខ្ញុំនៅនេះទីឡើងមក20នាទីដល់ចា នៅ នៅ Hello ហ្នឹង Hello នេះដែរ ចាចុះបងនៅណា បងសុសនានេះអូហើយ OK ខ្ញុំអត់ដឹងថាកម្មវិធីថ្ងៃនេះធំដុំអញ្ចឹងណាឡើង surprise មកច្រើនអាសាមកចូលឆ្នាំមកចូលឆ្នាំតែគ្នាឯងប្រហែលអ្នកអត់ច្រើនយ៉ាងឯងលើកទី1មកគ្នាច្រើនចា យើងអាចយកទៅញ៉ាំឯនោះក៏បានដែរព្រោះនេះជាអៀន ហើយកាន់តែពិសេសហ្នឹងគឺពេលដែលពួកខ្ញុំអង្គុយហូបអីអញ្ចឹងណាពេលដែលហូបអីអញ្ចឹងទៅមានបងស្រីម្នាក់គាត់សួរខ្ញុំអត់ដឹងថាវីដេអូដែលខ្ញុំធ្វើរាល់ថ្ងៃហ្នឹងដូចថាបងប្អូនយើងមើលបានដល់ឆ្ងាយឆ្ងាយអញ្ចឹងណាបងស្រីគាត់សួរថាអឺអូនឯងមិនមែនអ្នកធ្វើវីដេអូអីចឹងណាហើយពេលហ្នឹងខ្ញុំឡើងភ្ញាក់ខ្លួនឯងដែរអត់គិតថាវីដេអូខ្ញុំមានអ្នកចាំមានអ្នកបានឃើញមានអ្នកបានមើលហើយមកចៃដន្យបានជួបគ្នានៅវត្តណាពួកគាត់អត់នៅនឹងទេគាត់នៅដល់ Oregon អីណាណីហើយដល់ពេលហើយគាត់យើងអង្គុយហូបអីទៅហើយគាត់វ៉ាអឺក៏សួរអញ្ចឹងចិត្តមែនសប្បាយចិត្តដែរដោយសារតែយើងអត់ដែរជួបគ្នាទៅយើងស្គាល់គ្នាទៅតាមអនឡាញអញ្ចឹងណាហើយយើងបានមានឱកាសនៅក្នុងការជួបជុំគ្នានៅវត្តហ្នឹងបងប្អូនខ្មែរយើងផ្ទាល់ណាមានតែវត្តទេដែលជាកន្លែងដែលជួយច្រើនមែនទែនតាក់ទងជាមួយផ្លូវចិត្តណាសូម្បីតែខ្ញុំធ្វើការជាមួយនឹងពេទ្យពេទ្យចិត្តសាស្ត្រក៏ដោយពេទ្យផ្នែកផ្លូវចិត្តព្យាបាលផ្លូវចិត្តក៏ដោយគឺភាគច្រើនគឺសួរឲ្យថាមានបានទៅវត្តអត់មានបានទៅជួបជុំបងប្អូនសាច់ញាតិអ្នកដែលជាជនជាតិខ្មែរដូចគ្នាអត់ធ្វើបន់ធ្វើអីជាមួយគ្នាអត់ចឹងណាព្រោះបងប្អូនយើងជាពិសេសអ៊ំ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 ស្រីដែលគាត់មានបញ្ហាផ្លូវចិត្តហ្នឹងរឿងដែលល្អបំផុតសម្រាប់គាត់ហ្នឹងគឺទៅវត្តហ្នឹងឯងទៅជួបជុំគ្នាគ្នាដោយសារតែអារម្មណ៍នៅក្នុងការដែលយើងនឹកស្រុកនឹកផ្ទះណាឯងយើងនិយាយភាសាដូចគ្នាយើងយើងចែករំលែកម្ហូបដែលយើងធ្វើហ្នឹងជុំគ្នាម្ហូបដែលយើងចូលចិត្តអីចឹងហើយអញ្ចឹងវាកក់ក្ដៅមែនតើសម្រាប់ផ្លូវចិត្តណាយើងកាន់សាសនាអីក៏ដោយពេលខ្លះវាវាជួយទៅដល់ផ្លូវចិត្តច្រើនពេលដែលយើងទៅវត្តទៅស្គាល់គេស្គាល់ឯងទៅយើងបង្កើនភាពស្និទ្ធស្នាលយើងបង្កើតមិត្តភាពជាមួយនឹងជនជាតិខ្មែរដែលនៅទឹកដីចិត្តចិត្តដែលគាត់រស់នៅចិត្តចិត្តយើងនឹងយ៉ាងហើយក៏បានស្គាល់គ្នាទៅបីជាគាត់មកហើយគាត់ហោះចេញទៅវិញក៏ដោយអញ្ចឹងណាហើយសម្រាប់បងបងដែលគាត់ធ្លាប់សួរនៅហាវ៉ៃហ្នឹងមានវត្តខ្មែរអត់ចឹងណាគឺមានមាននៅ Big Island ហ្នឹងហើយទីតាំងគឺនៅខ្ញុំនឹងដាក់នៅលើហ្នឹងជា Facebook page របស់វត្តហើយអាចចូលអាចចុចចូលទៅក្នុងហ្នឹងទៅដើម្បីមើលព័ត៌មានបន្ថែមថានៅវត្តមានកម្មវិធីអីហើយអាសយដ្ឋានទីតាំងជាក់លាក់នៅណាអញ្ចឹងអាចចូលទៅមើលនៅក្នុង page នៅវត្តហ្នឹងបានអញ្ចឹងណាអញ្ចឹងអរគុណច្រើនហើយសង្ឃឹមថាបងប្អូនយើងនៅហាវ៉ៃហ្នឹងគឺគាត់ឃើញវីដេអូហ្នឹងហើយបើគាត់ចង់មកវត្តនៅខ្មែរគឺគាត់អាចមកទីនេះបានអញ្ចឹងណាអរគុណច្រើនជួបគ្នាក្នុងឱកាសក្រោយជម្រាបលា។